mong đó pi chom ton nang chol đi mô mục mọt đuôi sát chom lai ba hai sai sai đuôi sát prát hai ơi mô mục mọt mục lang đuôi swa sợ tụi khluon nai chong nia snai ha mục đuôi swa pi pi na yo ai re na muoy trom chi khmey mne dao khuel ko samai sat dich chong chi baok si khlo samai yu thle o thle lai ai ai nong na ស្រមៃហើយធ្វើនោះទៅវាល្អស្មៃមិនធ្វើទៅវាមិនល្អអានឹងដូចជាពណ៌ខ្មៅនឹងសបើខំតស៊ូទៅវាប្រសើរឡើងណាយោចង់និយាយថាក្មេងពេលកូនក៏មានស្នេហាតែស្នេហាអត់ស្មោះត្រង់មួយយើងទេឥឡូវយើងស្ដាប់ស្នេហានេះពេលកូនរបស់ទីយោមានស្នេហ៍បាន3ខែគេខ្លួនមានថ្មីឲ្យខ្ញុំចាំប្រើពាក្យសំដីសរសេរអត្តន័យវ័យតបតចំរៀងយោអរគុណអរគុណមុនបាយគេប្រាប់ខ្ញុំឲ្យជួបមនុស្សល្អរមមនុស្សស្រីណាចិត្តស្មោះសរកុំឲ្យដូចអូនជាមនុស្សមិនល្អហេស្ដាប់ទៅមើលពាក្យសំដីដូចជាមិនសមសមតែពិតជាបែកនឹងរោគផ្លែបាយសោះស្នេហ៍សោះក៏ក្រៃចង់បាយក៏បាយទៅអាហេណាហើយបើជ្រួចជាបាយហើយក៏បាយទៅចោះស្នេហាគ្មានន័យគ្មានឬក៏សោះបើនាងចង់ទៅឲ្យនាងទៅចោះកុំទៅខុសព្រោះវាមិនមែនជារបស់យើងទេហីមងដល់ពីខ្ញុំមិនទាន់នឹងចូលដេមើលមុខមាត់ដូចសត្វចំឡែកប្រហែលស្អាតស្អាតដូចសត្វប្រែតហើយអើយមើលមុខមាត់មុខឡើងដូចស្វាសិតខ្លួនឯងចង់មានស្នេហាមុខដូចស្វាពីវិណាយោអីរេណាមួយត្រឹមជាក្មេងម្នាក់ដើរពីលកោសម័យសិតចង់ជីកបើកស៊ីខ្លួនសម័យយូយូធ្លាក់អូធ្លាក់ឡាយអីឯនោះណាស្រមៃហើយធ្វើនោះទៅវាល្អស្មៃមិនធ្វើទៅវាមិនល្អអានឹងដូចជាពណ៌ខ្មៅនឹងសបើខំតស៊ូទៅវាប្រសើរឡើងណាយោចង់និយាយថាក្មេងកូនក៏មានស្នេហាតែស្នេហាអត់ស្មោះត្រង់មួយយើងទេឥឡូវយើងស្ដាប់ស្នេហានេះពេលកូនរបស់ទីយោមានស្នេហ៍បាន3ខែគេខ្លួនមានថ្មីឲ្យខ្ញុំចាំប្រើពាក្យសំដីសរសេរអត្តន័យវ័យតបតចំរៀងយោអរគុណអរគុណមុនបាយគេប្រាប់ខ្ញុំឲ្យជួបមនុស្សល្អរមមនុស្សស្រីណាចិត្តស្មោះសរកុំឲ្យដូចអូនជាមនុស្សមិនល្អហេស្ដាប់ទៅមើលពាក្យសំដីដូចជាមិនសមសមតែពិតជាបែកនឹងរោគផ្លែបាយសោះស្នេហ៍សោះក៏ក្រៃចង់បាយក៏បាយទៅអាហេណាហើយបើជ្រួចជាបាយហើយក៏បាយទៅចោះស្នេហាគ្មានន័យគ្មានឬក៏សោះបើនាងចង់ទៅឲ្យនាងទៅចោះកុំទៅខុសព្រោះវាមិនមែនជារបស់យើងទេ